ងស្វិតស្វាញរយៈពេល93នាទីក្រុមជម្រើសជាតិកម្ពុជាបានយកឈ្នះក្រុមជម្រើសជាតិចិនតៃប៉ែក្នុងលទ្ធផល 2-0 នៅពហុកីឡាឋានជាតិអូឡាំពិកជាតិកម្ពុជាត្រូវត្រៀមខ្លួនដើម្បីទៅបន្តប្រកួតនៅពូលបន្ទាប់នៅឯបរទេសក្រុមអរំថ្ងៃនេះរំភើបខ្លាំងបានទទួលយកឈ្នះ 2-0 ហើយក៏អរគុណហ្វេនដែលបានចូលរួមគាំទ្រច្រើនអរគុណច្រើនហើយជ័យជំនះមួយនេះគឺដោយសារតែមិត្តរួមក្រុមទាំងអស់គ្នាបានខិតខំប្រឹងប្រែងយ៉ាងឈ្លោះស្វាញមែនទែនដើម្បីមានឱកាសយកជ័យជំនះលើគូប្រកួតនេះបានជាតិកម្ពុជាប្រមាណជាជាង50000នាក់ហើយមានអ្នកគាំទ្រមួយចំនួនបានមករង់ចាំទស្សនាការប្រកួតតាំងតែពីជាង5ម៉ោងមុនខ្ញុំរំពឹងថាកម្ពុជានឹងឈ្នះតទៀតនៅការប្រកួតលើក្រោយទៀតបាទថ្ងៃហ្នឹងគាត់ពួកគាត់លេងបានល្អហើយគាត់ប៉ះបាល់លេខចំចំគ្នាខ្ញុំចង់ឲ្យថ្ងៃក្រោយគាត់ឲ្យលេងល្អជាងហ្នឹងទៀតពីថ្ងៃទី2ខែមិថុនាឆ្នាំ2016នេះក្នុងការប្រកួតជម្រើសដណ្ដើមកៅអីជើងទី1នៃក្របខ័ណ្ឌសហព័ន្ធបាល់ទាត់អាស៊ីឆ្នាំ2019រវាងក្រុមជម្រើសជាតិកម្ពុជានិងក្រុមជម្រើសជាតិចិនតៃប៉ែដែលជាម្ចាស់ផ្ទះនៅឯពហុកីឡាឋានជាតិតៃប៉ែក្នុងទីក្រុងកៅស៊ូបានបញ្ចប់ទៅជាមូលលទ្ធផល2ស្មើអ្នកខ្ញុំកាន់បញ្ជាការរាយការណ៍ពីពហុកីឡាឋានជាតិអូឡាំពិក